ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel លៀងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាអ្នកខេត្តព្រះសីហនុពិតជាសំណាងណាដែលមានឋានៈដឹកនាំល្អមឹងម៉ាត់ម៉ត់ចត់ច្បាស់លាស់ជាមួយការងារតែមនុស្សសេចក្ដីតនានឹងការអាណិតអាសូរជួយគ្នាទៅវិញទៅមកមិនអាចគ្មានបានទេចាតើមុននឹងចូលអត្ថបទព្រមាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព្រមានថ្មីថ្មីបន្ថែមទៀតមហាជនជាច្រើនពិតជាស្គាល់ច្បាស់ជាក់ជាមិនខានឯកឧត្តមគួចចម្រើនអភិបាលខេត្តព្រះសីហនុនោះចាចាប់តាំងពីលោកមកដល់ខេត្តគឺលោកមានការមមាញឹកខ្លាំងណាស់ក្នុងការដោះស្រាយកិច្ចការដែលកំពុងប្រឈមមុខនាពេលបច្ចុប្បន្នចាជាពិសេសកំពុងផ្ដោតសំខាន់ទៅលើប្រព័ន្ធលូនិងផ្លូវព្រមទាំងកិច្ចការមួយចំនួនទៀតដែលមិនអាចរៀបរាប់អស់ចាទោះរវល់កិច្ចការច្រើនយ៉ាងណាក៏ដោយក៏លោកមិនបោះបង់ចោលឡើយក្នុងការជួយយកអាសានិងសួរសុខទុក្ខប្រជាពលរដ្ឋមិនដែលខានឡើយជាជាក់ស្ដែងនៅថ្ងៃនេះគេប្រទះឃើញឯកឧត្តមក៏បានជួបបងប្រុសម្នាក់នៅតាមផ្លូវបានសួរសុខទុក្ខព្រមទាំងជូនថវិកាមួយចំនួនទៀតផងចាក្នុងនោះ Facebook Page មួយឈ្មោះប្រជាជនខេត្តព្រះសីហនុបានភ្ជាប់សារខ្លីមួយយ៉ាងមានន័យថាមើងម៉ាត់ម៉ត់ចត់ច្បាស់លាស់ជាមួយការងារតែមនុស្សសេចក្ដីតនានិងការអាណិតអាសូរជួយគ្នាទៅវិញទៅមកមិនអាចគ្មានបានទេចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា